នៅពីមុខសិស្សនិស្សិតប្រមាណ3000នាក់មកពីសាកលវិទ្យាល័យនានាក្នុងរាជធានីភ្នំពេញរដ្ឋមន្ត្រីកម្ពុជាបីរូបបានធ្វើបទបង្ហាញរួមគ្នាស្តីពីកាលានុវត្តភាពនិងបញ្ហាប្រឈមនានារបស់អាស៊ាននិងសហគមន៍អាស៊ានដើម្បីទាញចំណាប់អារម្មណ៍សិស្សនិស្សិតទាំងអស់ជោគជ័យទុកដាក់អំពីសហគមន៍អាស៊ានឆ្នាំ2015 លោកហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសបានបង្ហាញអ្វីច្រើននោះទេអំពីសហគមន៍អាស៊ានឆ្នាំ2015នេះដោយឡែកលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានធ្វើបទបង្ហាញយ៉ាងច្រើនពីផលប្រយោជន៍ដែលកម្ពុជាទទួលបាននៅពេលចូលក្នុងសហគមន៍អាស៊ានឆ្នាំ2015ខាងមុខនេះជាមួយគ្នានេះដែរលោករដ្ឋមន្ត្រីក៏បានលើកឡើងពីការត្រៀមផ្សេងៗរបស់កម្ពុជាផងដែរ បាទតាមលោកស៊ុនចាន់ថុលកម្ពុជាកំពុងពង្រឹងច្បាប់នានារួមទាំងច្បាប់ពាណិជ្ជកម្មនិងច្បាប់កម្មសិទ្ធិបញ្ញាផងដើម្បីឲ្យប្រជាពលរដ្ឋមានកម្លាំងចិត្តក្នុងការបង្កើតផលិតផលនិងស្នាដៃដោយខ្លួនឯងលោករដ្ឋមន្ត្រីក៏បានលើកឡើងពីសារសំខាន់នៃហេដ្ឋារចនាសម្ព័ន្ធដែលតបភ្ជាប់ជាមួយប្រទេសសមាជិកអាស៊ានដើម្បីផ្តល់ភាពងាយស្រួលដល់ការដឹកជញ្ជូនទំនិញផ្សេងៗ ចំពោះលោកហងជួនអរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងពីគោលបីរបស់សហគមន៍អាស៊ានដែលសមាជិកទាំងអស់របស់អាស៊ានត្រូវយកចិត្តទុកដាក់គោលទាំងបីនោះរួមមានសហគមន៍នយោបាយសន្តិសុខសហគមន៍សេដ្ឋកិច្ចនិងសហគមន៍សង្គមវប្បធម៌អាស៊ានបន្ថែមលើនេះលោកហងជួនអរុនក៏បានក្រើនរំលឹកដល់សិស្សនិស្សិតទាំងអស់ត្រូវតែពង្រឹងសមត្ថភាពខ្លួនឯងដើម្បីចូលរួមប្រកួតប្រជែងដណ្ដើមជោគជ័យសាខាការងារនៅពេលដែលកម្ពុជាចូ
ពង្រឹងភាសាអង់គ្លេសរបស់ខ្លួនឲ្យបានកាន់តែប្រសើរឡើងថែមទៀតដើម្បីឆក់យកឱកាសការងារនៅក្នុងប្រទេសផ្សេងៗនៃសមាជិកអាស៊ាន